បសួរអស់លោកស្រីនិងនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបមួយដូចតែសេចក្នុងជើងអញ្ចឹងណាអ្នកខ្លះគាត់នៅសួរថាហេតុអីបានគាត់វាយអសរយឺតមកវាយអសរទៅមុខសោះអ្នកខ្លះទៀតតតែមើលបានវាយចេញអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់លម្អិតទោះកលឹះមួយចំនួនតើទៅនឹងការវាយអសរនេះជា keyboard សម្រាប់កុំព្យូទ័រលើតុណាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមវិធីសាស្ត្រដំបូងដែលគេចាប់ផ្ដើមពីវាយអសរអ្នកដែលអាចហ្នឹងគឺគាត់យល់ហើយអញ្ចឹងក្នុងការវាយអសរគេមានរបៀបរបស់គេគេមានចេះសបាយអញ្ចឹងណាមានរបៀបដាក់ដៃរបស់គេយើងមើលនៅលើ key computer វាចាប់ផ្ដើមពី A S D F A រហូតមកអញ្ចឹងការដាក់ដៃគេដាក់អញ្ចឹងឃើញនេះដៃចង្អុលយើងទៅពីនឹងត្រូវដាក់អសរ F និងអសរ J F ហ្នឹងគឺ key គួរដៃដៃសម្រាប់ថាយើងដាក់ទៅឲ្យវាចំណាំជាប់អញ្ចឹងហ្មងណាយើងដាក់ទៅឲ្យវាត្រូវស្ដង់ដែរគេដល់ពី J ជិះគោវាត្រូវស្ដង់ដែរដែរគេដែរវាមានអាពើពើឲ្យយើងចំណាំអញ្ចឹងតែកាលណាយើងដាក់ត្រូវបានយើងវាយអសរទៅវាត្រូវតាមស្ដង់ដែរគេមានលក្ខណៈថាបើយើងដាក់ត្រូវទេគឺយើងវាយអសរទៅវាមិនត្រូវតាមគោលការណ៍ទេអញ្ចឹងដើម្បីដាក់ត្រូវយើងត្រូវដាក់ដៃលើអសរនេះ J និងអសរ F យើងគឺដាក់ដៃឲ្យត្រូវអញ្ចឹងមកណាដែលត្រូវតាម4អញ្ចឹងមកណាគឺវាត្រូវហើយជាងដាក់ដៃត្រូវមកហើយខ្ញុំណែនាំកម្មវិធី34សម្រាប់យើងរៀន typing ដំបូងៗគឺ Mario typing ខ្មែរ typing និង English typing យើងរៀនកម្មវិធី34ទៅហើយបើចង់ទៅឡើងនៅក្នុងកុំព្យូទ័រអាចឆាតមកខ្ញុំមកអូខេឥឡូវយើងចាប់ផ្ដើម basic ងាយៗដំបូងនេះអូខេយើងដាក់ដៃអញ្ចឹងគឺមានអក្សរ A អក្សរ S ហ្នឹងវាតាមដៃអសរ A អសរ S អសរ D អសរ F ឯងគឺតាមដៃយើងយើងត្រូវចំណាំបើយើងអត់ចំណាំយើងវាយទៅវាអត់ត្រូវតាមផងដែរទេដូចដងយើងត្រូវពិបាកពិបាកទេហើយប៉ុន្តែសំខាន់គឺយើងនិយាយពីដើមថាគីវាមាន2សម្រាប់ដៃទាំងអស់យើងគឺដៃត្រូវទី1គឺ F របស់យើងដាក់ឲ្យចំដៃទាំងអស់ដៃត្រូវយើងមកហើយដៃកូនអីហោហែយើងដាក់អសរ A S D F នោះហើយទី2មានដៃនេះដៃចង្អុលដូចគ្នាចាប់ផ្ដើមពីអក្សរ J K K R ហើយអាសញ្ញាជិះទីនេះហៅថា semicolon ចឹងយើងដាក់ដៃឲ្យត្រូវនៅទាំងអស់ហ្នឹងមកបានយើងវាយអក្សរបានដល់ពេលដែលយើងដាក់ដៃត្រូវទាំងអស់ហ្នឹងហើយយើងចាប់ផ្ដើមសិក្សាស្វែងយល់ទាំងអស់គ្នាអញ្ចឹងកូនដៃរបស់យើងនេះគេប្រើសម្រាប់អីសម្រាប់អក្សរ A អញ្ចឹងកូនដៃរបស់យើងនេះគឺសម្រាប់អក្សរ A នៅក្នុងជួរដែលយើងកំពុងដាក់ហ្នឹងហើយវាមានដៃនាងសម្រាប់អក្សរ S វាមានដៃកដាសម្រាប់អក្សរ D វាមានដៃចង្អុលនឹងសម្រាប់អក្សរ F យើងហើយតទៀតវាមានដៃចង្អុលនឹងសម្រាប់អក្សរ J សម្រាប់អក្សរ K សម្រាប់អក្សរ L នឹងសម្រាប់ អញ្ចឹងអ្នកដែលគាត់វាយអក្សរយឺតគាត់នៅតែមិនប្រើដាក់ដៃគាត់ថាអញ្ចឹងក៏ប្រហែលយើងទទួលស្គាល់យើងរៀននៅដំបូងគឺប្រហែលដាក់ដៃអញ្ចឹងអត់ងាយលឿនទេក៏ប៉ុន្តែបើលឿនហើយហៅបិទបន្តិចគឺ fasterតែពីមួយខ្លួនមានតែហើយយើងរៀនមិនបាច់ចាំបឋមទេយើងរៀនមួយដាក់ដៃយើងមួយដៃយើងវាត្រូវអត់ប្រាក់ជាស្តាមហើយយើងចាំបានមួយប៉ុន្តែចាំថាយើងដាក់ដៃអញ្ចឹងយើងវាយមួយតាមរៀបឲ្យត្រឹមត្រូវហើយយើងមកអនុវត្តដោតិចដោតិចវានឹងលឿនទៅតាមពេលវេលាតាមអាការអនុវត្តជាក់ស្ដែងឥឡូវគាត់ថាខ្ញុំ
ខ្ញុំវាយសោះ A អញ្ចឹង A ខ្ញុំប្រើដៃអីដៃដៃកូន S D F អញ្ចឹងយើងវាយលើធម្មតានៅក្នុងថៃពីងគេឲ្យយើងអនុវត្តយ៉ាង A S D F មកវាយចេះមកវិញអញ្ចឹងគេឲ្យយើងអនុវត្តយើងព្យាយាមអនុវត្តមួយមួយថ្ងៃចំណាំវាអញ្ចឹងថ្ងៃហ្នឹងខ្ញុំនិយាយតែដៃលើក្តារក្តារទេអញ្ចឹងមុខងារតែយើងនិយាយគឺដៃស្ដាំផ្លិតដៃស្ដាំយើងគប់ព្រើងធីអីខ្លះវិញជួរក្តារធម្មតានឹងយើងដាក់ចូលមកចាំជួរដៃនេះឲ្យត្រូវមកនេះអញ្ចឹងយើងនិយាយដៃស្ដាំដៃស្ដាំយើងគប់ព្រើងអីខ្លះអត់ដៃឆ្វេងខ្លះដៃឆ្វេងដៃឆ្វេងយើងគប់ព្រើងអីខ្លះអញ្ចឹងដៃឆ្វេងរបស់យើងគប់ព្រើងដូចជាកូនដៃគប់ព្រើងអក្សរ A លៀងដៃអក្សរ S ដល់ពេលក្តារដៃអក្សរ D ដល់ពេលចង្អុលដៃអក្សរ F ហើយចង្អុលដៃហ្នឹងមិនមែនគប់ព្រើងតែអក្សរ F ទេវាគប់ព្រើងអក្សរ Pតែមកជួកតាលគឺអក្សរ F និងអក្សរ G F G ទេវាគប់ព្រើងអញ្ចឹងហើយចុះចង្អុលដៃខាងនេះមកដល់វិញចង្អុលដៃខាងនេះគឺគប់ទៅ2ដែរមួយមួយហើយយើងទៅរៀនសិក្សាអនុបត្តិនៅផ្ទះមួយមួយអូខេចង្អុលដៃនេះគប់ព្រើង2ដែរគឺគប់ព្រើងអក្សរ J និងអក្សរ A J A ទេសម្រាប់ចង្អុលដៃខាងស្ដាំគប់ព្រើង2ខាងឆ្វេងក៏2ដែរចង្អុលដៃ F and G អូខេឥឡូវយើងមកដល់ចង្អុលដៃអត់ដៃគប់ព្រើង J ហើយនឹង H J H ដៃកណ្ដាលដៃគឺគប់ព្រើងតែ K ដែរហើយមានដៃគឺគប់ព្រើង L ហើយកូនដៃគឺសំខាន់ឡើយអញ្ចឹងអ្នកដែលចង់វាយអក្សរលឿនត្រូវតែចាំថាដៃណាប្រើសម្រាប់អីអីប្រើទាំងអស់ហើយនៅលើនេះអ្នកខ្លះថាពិបាកអត់ប្រវាយទេយើងចាំត្រូវតែចាំខ្ញុំនៅពីក្មេងខ្ញុំតែកូនដៃខ្ញុំចង់អក្សរ A វាមានដៃនឹងកោ S គឺយើងចាប់ប្រើចាំនៅក្នុងការចងចាំរបស់យើងគឺវាអត់មានអីប្រវាយទេតែតែយើងមិនចង់ចាំយើងមិនចង់រៀនអានឹងវាប្រវាយអញ្ចឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាការរៀនថៃភាសារបស់យើងបានពីយូរហ្នឹងគឺអាចទទួលយកបានហើយពេលមេរៀនក្រោយខ្ញុំនឹងបង្ហាញពីកលឹះបាយនឹងដៃខាងលើអញ្ចឹងយើងអនុវត្តសាថ្មីអក្សរ A គឺនៅដៃកូនខាងឆ្វេងS ដៃនាង D ដៃកណ្ដាល F ដៃចង្អុលនេះ G ក៏ដៃចង្អុលដែរគ្រាន់តែលើកពី F មកដាក់ G ហើយយើងយកទៅដាក់វិញកុំឲ្យញ៉ៃញ៉ៃអដល់ពេល H នៅដៃចង្អុលនេះ J ណា HJ គឺ2គ្នា2ជាប់គ្នាហើយ K គឺដៃនេះ L គឺដៃនេះហើយសំមីខ្លឹមគឺដៃនេះអញ្ចឹងយើងចំណាំក្នុងការអនុវត្តរបស់យើងប្រចាំថ្ងៃយើងនឹងអាចមានភាពងាយស្រួលក្នុងការប្រើប្រាស់ keyboard អញ្ចឹងខ្ញុំផ្ញើជូនអ្នកសម្រាប់អ្នកដែលចង់បាយអសលឿនហើយតម្លៃគឺមិនដឹងធ្វើម៉េចទេតែដាក់មកកោអនុវត្តតាមចំណុចដែលយើងប្រាប់សូមផ្ដល់មួយចិត្តមើលតាមចំណុចដែលយើងប្រាប់មួយមួយយកអនុវត្តនៅលើផ្ទះនៅផ្ទះខ្លួនឯងគឺនេះជាជំនាញដែលខ្ញុំផ្ដោតសំខាន់នៅលើ YouTube របស់ខ្ញុំហើយសូមអរគុណបងប្អូនដែលបានទស្សនាហើយខ្ញុំសូមបានរៀនពីបងប្អូនច្រើនដែលខ្លះគាត់មានអង់គ្លេសលោកគ្រូមានគណិតមានកម្មវិធីជើងជើង Excel Word អីនេះខ្ញុំរៀនពីគាត់តែមូលដ្ឋានគ្រឹះកុំព្យូទ័រខ្ញុំចង់បង្ហាញដល់បងប្អូនចឹងហើយនៅវីដេអូក្រោយក្រោយទៀតខ្ញុំនឹងបង្ហាញបន្ថែមទៀតទាក់ទងនឹងការប្រើប្រាស់ថៃភាសានេះវាសំខាន់សម្រាប់យើងដែលចង់ទៅការកុំព្យូទ័រឲ្យបានល្អអ្នកកាន់កុំព្យូទ័រគាត់ថាខ្ជិលដូចស្អីគាត់ចាប់ដើមវាយគាត់ភ្នែកគាត់សម្លឹងនៅលើអាកប់នឹងអញ្ចឹងយើងធ្វើឲ្យយើងការងាររបស់យើងវាអត់ល្អទេហើយ
វាមិនសូវជាលឿនអញ្ចឹងសូមអរគុណបងប្អូនដែលបានទស្សនាសូមសង្ឃឹមថាយកមេរៀននេះទៅអនុវត្តហើយធ្វើដោយខ្លួនឯងហើយបងប្អូនសូមជួយមើលវីដេអូខ្ញុំឲ្យបានដល់ចប់ចប់ផងមកឲ្យព្រោះខ្ញុំអោនតិចបន្តិចមែនតើចាំបាន100ជាង100ប្រហែលខ្ញុំសង្ឃឹមថាបងប្អូនជួយខ្ញុំតាមលទ្ធភាពដែលអាចធ្វើបានហើយនឹងយកចំណេះដឹងនេះទៅអនុវត្តក្នុងការងារប្រចាំថ្ងៃបងប្អូនសម្រាប់ពេលនេះខ្ញុំសូមអរគុណនិងសូមរីករាយជាមួយបងប្អូនជួបតែសំណាងល្អគ្រប់ពេលវេលាគ្រប់ទីកន្លែងបាទសូមជម្រាបលា